បានជួបគ្នាពេលវេលាទៀមទាឲ្យប្រែទៅជាស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបពងងាក្រំគ្រីវោឲ្យស្ងួនជាចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយព្រោះតែរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាទីស្អីបេះដូងបងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរ៉ាថ្នាក់ថ្នមក្តីស្នេហានេះសូមទោសរាល់គ្រប់កុំហងដែលបងបានខំធ្វើឲ្យមាសមេឈឺផ្សាវិលមកស្គួនសន្យានឹងនៅក្បែរអូនរហូតទៅកូនម៉ាក់លឺស្រីម្នាក់នោះនិយាយថាគេយកអាវថ្មីមកឲ្យកូនក្មួយឈុននេះគេបដូរតួនាទីតំណែងឲ្យកូនខ្លះមិនដឹងថាគេកំពុងតែគិតអីនោះទេម៉ាក់គ
េប្រាប់ថាគេដំឡើងទូនីតិឲ្យខ្ញុំអូដំឡើងទូនីតិហ៎បើអញ្ចឹងល្អតើប្រហែលជាក្មួយឈុននេះមានបញ្ហាអីជាមួយនឹងបំផនឲ្យមកទៅនោះខ្ញុំមិនគិតអញ្ចឹងទេណាម៉ាក់បរមម្នាក់នេះប្រហែលជាមានល្បិចអីជាមួយនឹងខ្ញុំហ្នឹងមកទៅបងសាទីទៅមើលថាខ្ញុំជាអ្នកណាគេក្រែងនិយាយគ្នាហើយតើថាមិនឲ្យតាមម្ដងទីនេះបងឈុននាងគ្រាន់តែសម្លេងខ្ញុំក៏បងចាំដែរមកពីខ្ញុំជាមនុស្សនៅក្នុងបេះដូងបងមែនទេពួកយើងបាននិយាយគ្នាហើយថាមិនត្រូវមកតាមដល់កន្លែងធ្វើការបងឈុនបាទសិនជីខ្ញុំមិនបានមកទេខ្ញុំប្រកាសជានឹកបងដាច់ខ្យល់ស្លាប់មិនខានទេនេះខ្ញុំសុំមកលេងបងពីរថ្ងៃទេណាបើបាត់នឹកខ្ញុំនឹងត្រឡប់ទៅវិញបានអត់បានចឹងក្បាយឡើយក៏ប៉ុន្តែមិនត្រូវបុគ្គលិកណាម្នាក់ដឹងថាពីរអ្នកយើងត្រូវជាស្អីជាមួយគ្នាអូខេណាបងឈុនអូនព្រមណាអូនសុំនៅទីនេះតែពីរបីថ្ងៃទេឲ្យបាត់នឹកបងពេលដែលបាត់នឹកបងហើយអូននឹងត្រឡប់ទៅវិញណាអូមកជួបគ្នាហើយមែនទេបើមានអ្នកណាសួរឲ្យប្រាប់គេទៅថានីតាគឺជាសង្សាររបស់ឯងចាំមកធ្វើដល់ថ្នាក់នេះបងឈុនព្រោះខ្ញុំមិនចង់ឲ្យមានបុគ្គលិកណាម្នាក់គេគិតថាខ្ញុំមានមនុស្សស្រីមកតាមដល់កន្លែងធ្វើការអូខេបើសិនជាមាននរណាម្នាក់គេសួរចាំគ្នាប្រាប់គេតាមនឹងចុះនីតាមកមកតាមខ្ញុំខ្ញុំនាំទៅរកបន្ទប់គេងនេះពីមានមែនទេដូចជាឡើងតម្លៃលឿនដល់ហើយតែខ្ញុំថាលោកប្រធានក៏ធ្វើនេះគឺត្រូវព្រោះអីពីមានក៏ជាសាច់ញាតិម្នាក់របស់លោកតកែធំដែរពីមានមិញនេះខ្ញុំឃើញលោកប្រធានគាត់នៅធ្វើការនៅក្នុងបន្ទប់របស់គាត់អញ្ចឹងខ្ញុំសូមចូលទៅជួបគាត់សិនណាខ្ញុំ
យល់ព្រមទទួលភារកិច្ចមួយនេះទោះបីជាមានឈ្មោះត្រឹមតែជាអ្នកបម្រើរបស់លោកឈុនបើអញ្ចឹងចេះឆ្ងាយពីតុករបស់ខ្ញុំតិចទៅផលិតឡើងពីសណ្ដែកសៀងសុតសម្រាប់សុខភាពបេះដូងវេលាកន្លងផុតទៅយ៉ាងរហ័សពួកយើងក៏បានជួបគ្នាពេលវេលាទៀមទាឲ្យប្រែទៅជាស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបងងាក្រចូលមកបន្ទប់របស់ខ្ញុំយកឯកសារឲ្យខាងរដ្ឋបាលឲ្យស្ងួនចាំចាប់នៅថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយព្រោះតែរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាឯកសារខ្ញុំសញ្ញាលោកកុំភ្លេចយកទៅខ្ញុំលោកប្រធាននេះក្រៃលោកប្រធានបានផ្លាស់ប្រមុខតំណែងទូនទីរបស់ខ្ញុំហើយឯងធ្វើតែតាមជារបស់ខ្ញុំឯកសារនេះខ្ញុំសញ្ញារួចហើយឲ្យកុំភ្លេចយកទៅខ្ញុំចាលោកប្រធាននេះគឺជាលេខាផ្ទាល់ខ្លួនរបស់លោកប្រធានតែងខ្លួនបែបនេះទៅមើលសឹងតែមិនស្គាល់អូជនខាងនោះគេសុំឲ្យខ្ញុំជូនគេដាលេងអញ្ចឹងខ្ញុំសុំជូនគេទៅតាមនោតគេយ៉ាងណាយ៉ាងណាឯងក៏មកកាន់គ្នាទៅបានឯងធ្វើឲ្យបែរឯងគេថាចង់ធ្វើទៅចំណែកគ្នាមានភារកិច្ចតែគ្នាទៅអូសុំទោសខ្ញុំលើកកត់ថាឯងនៅបន្ទប់ជាមួយខ្ញុំសុំទោសរាល់គ្រប់កុំចាំគ្នាសុំទៅវិញសិនណាបងបានខំធ្វើឲ្យមីមេឈឺផ្សាមុលមកស្គួនសន្យានឹងនៅក្បែរអូនរហូតទៅចេញពីសាកាហ្វេលោកប្រធានបងអញ្ចឹងខ្ញុំសូមធ្វើការរបស់ខ្ញុំវិញសិនណា
ពេលដែលលោកប្រធានពិសារួចលោកប្រធានឲ្យភីមានយកកែនេះទៅឲ្យខ្ញុំផងទៅណាខ្ញុំដឹងថាត្រូវធ្វើយ៉ាងម៉េចហើយទៅប្រាប់លោកឆៃឲ្យមកជួបខ្ញុំផងចាលោកប្រធាននេះសុំទោសរាប់គ្រប់ខ្ញុំហងតែបងបានខំធ្វើឲ្យមាសមេជឿផ្សាវិញមកស្គួនសន្យានឹងនៅក្បែរអូនរហូតលោកប្រធានរកខ្ញុំមែនទេបាទគឺមែនហើយមកយើងនិយាយគ្នាសិនទៅឲ្យប្រែទៅជាស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបពងងីក្រំគ្រីអូឲ្យស្ងួនឈឺចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយព្រោះតែរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាទីស័យបេះដូងបងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរ៉ាដាក់ថ្នមក្តីស្នេហានេះសុំទោសរាល់គ្រប់កុំហងដែលបងបានខំធ្វើឲ្យមាសមេឈឺផ្សាវិញមកស្គួនសន្យានឹងនៅក្បែរអូនរហូតទៅតែវាជាការប៉ុតណាលោកឆៃខ្ញុំម៉ាស់បានចូលទៅក្នុងបន្ទប់លោកប្រធានពេលបីដងហើយក៏ប៉ុន្តែខ្ញុំចេះតែឃើញពីមានឈរនៅត្រង់កន្លែងនោះរហូតខ្ញុំពិតជាចង់ដឹងខ្លាំងណាស់តែខ្ញុំនេះមិនហ៊ានសួរបាទខ្ញុំក៏បានចូលទៅចិញ្ចៃគ្នាយ៉ាងយូរជាមួយនឹងលោកប្រធានដែរហើយឃើញពីមានឈរអោបដៃនៅទីនោះទាំងមិននិយាយអីសោះនេះម៉ោង 7:06 ហើយមិនដឹងថាបាយគ្នាហើយឬនៅទេពិតមែនហ្នឹងហើយលោកប្រឆៃយើងចូលទៅក្នុងបន្ទប់របស់លោកប្រធានទៅមើលព្រមានបន្តិចទៅអីព្រមានលោកប្រធានក៏អញ្ជើញទៅបាត់ហើយហើយមានរឿងអីមែនទេខ្ញុំឃើញពីមានឈើនៅទីយូរហើយដូចជាមិននិយាយអីសោះខ្ញុំក៏មិនដឹងដែរគាត់ប្រាប់ឲ្យខ្ញុំឈរនៅទីនេះការងារអីក៏គាត់មិនប្រាប់ឲ្យខ្ញុំធ្វើមិននិយាយរកខ្ញុំហើយក៏ដើរចេញទៅបាត់ប្រហែលជាកន្លះម៉ោងហើយហើយបើលោកប្រធានគាត់ចេញទៅបាត់ហើយហើយពីមាននៅឈើទីនេះធ្វើអីទៀតខ្ញុំមិនដឹងទៅព្រោះខ្ញុំខ្លាចគាត់ត្រឡប់ចូលមកបន្ទប់នេះវិញបើសិនជាលោកឈុនមិនប្រាប់ឲ្យខ្ញុំចេញពីបន្ទប់នេះខ្ញុំនឹងឈររហូតទល់ភ្លឺហើយនេះវាយ៉ាងម៉េចនឹងព្រីមៀមហើយចុះអញមិនចុកដៃចុកជើងខ្លះទេឬមួយក៏យ៉ាងម៉េចនេះ
ាត់មកបន្តិចលោកប្រធានលោកខំអាឡូជំរាបសួរលោកប្រធានតើប្រាប់ភិមានផងឲ្យគេលើមហូបចូលឲ្យខ្ញុំញ៉ាំនៅក្នុងបន្ទប់របស់ខ្ញុំលោកប្រធានតែពេលនេះហួរម៉ោងរដ្ឋបាលហើយតែមិនអីទេចាំខ្ញុំចាត់ចែងយកទៅជូនលោកធ្វើម៉េចចុះភិមានគេត្រឡប់ទៅផ្ទះវិញហើយអ្នកណាអញ្ញាគេប្រហែលជានៅក្នុងបន្ទប់ធ្វើការរបស់ខ្ញុំហើយឆាប់ទៅតាមគេភ្លាមទៅបាទបាទអញ្ចឹងមិនអីទេលោកលោកប្រធានបានប្រាប់ថាឲ្យនាងលើកម្ហូបយកទៅជូនគាត់នៅក្នុងបន្ទបខ្ញុំសូមសរសើរដែលមិនយករឿងនេះទៅប្រាប់អ្នកដទៃចាំមកផ្លែខ្ញុំញ៉ាំហើយលើកទៅវិញផងតែនេះគឺម៉ោង6ហើយខ្ញុំសូមទៅផ្ទះក្រែងព្រមទទួលទូរនីតិថ្មីអីតើអ្នកណាអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញលោកអញ្ជើញពិសាបាយខ្ញុំចេញទៅចាំនៅក្រៅបន្ទប់នៅញញើតញញឹមទៅអីទៀតក្រែងពួកយើងបានស្គាល់គ្នាតើបើតាមបងធីរិតប្រាប់គឺច្បាស់ណាស់នៅទីនេះហើយចុះស្រីម្នាក់គេមកឈរធ្វើអីនៅទីនេះអ្នកនេះអ្នកនេះអញ្ជើញទៅណាដែរបន្ទប់នេះគឺជាបន្ទប់របស់បងឈុនមែនទេចាមែននឹងហើយហើយចុះនាងមកឈរអីនៅទីនេះឈុនគឺខ្ញុំចង់មកទទួលបងតែញ៉ាំអាហារពេលល្ងាចជាមួយគ្នាហ្នឹងណាខ្ញុំញ៉ាំរួចហើយបើចង់ជួបខ្ញុំចាំតិចទៀតទៅចាំខ្ញុំទៅជួបចាំតិចទៅណាបងឈុនហើយចោះស្រីម្នាក់នេះគេជាណាគេគេជាបុគ្គលរបស់ខ្ញុំគេយកអាហារឲ្យខ្ញុំញ៉ាំទៅវិញទៅក៏បាន
គេរៀបចំបន្ទប់មួយនៅជាប់នេះសម្រាប់ស្នាក់នៅតាព្រមទេផ្ទះខ្ញុំគឺនៅជិតនេះទេមិនចាំបាច់មានបន្ទប់នៅទីនេះទេតួនាទីថ្មីគឺជាអ្នកមើលថែខ្ញុំដូច្នេះពេលដែលខ្ញុំត្រូវការត្រូវតែនៅជិតខ្ញុំថ្ងៃនេះប្រឹងសិនចុះលើកចានត្រឡប់ទៅវិញផងលោកប៉ាក៏ចាស់បន្តិចណាស់ទៅហើយទៅបានជាគាត់ត្រូវការសម្រាប់ចឹងហើយបានជាគាត់បកគលកន្លែងនេះទុកឲ្យបងជាអ្នកគ្រប់គ្រងបានអញ្ចឹងយើងឆាប់រៀបការជាមួយនឹងគ្នាទៅណានឹងអាលបានខ្ញុំមកជួយការងារបងនៅទីនេះនោះអីដូចដែលខ្ញុំបានប្រាប់នីតាតាំងពីដំបូងចឹងថាឲ្យនីតាឆ្លងខ្ញុំត្រឹមតែជាសង្សារទៅបានហើយកុំគិតដល់រឿងអពាហ៍ពិពាហ៍អីព្រោះខ្ញុំជាមនុស្សប្រុសដែលមានចិត្តមិនស្មោះទេខ្ញុំដឹងខ្ញុំដឹងណាបងឈុនដំបងខ្ញុំសុំត្រឹមតែសុំត្រឹមថាស្រឡាញ់បងតែទីបំផុតខ្ញុំក៏ជ្រុលខ្លួនស្រឡាញ់បងលើសពីការសន្យាណាបងឈុនបាទអញ្ចឹងយើងជួបបង្កើតអនុស្សាវរីយ៍ថ្មីថ្មីជាមួយគ្នាតទៅទៀតតែខ្ញុំចង់យកឈ្នះចិត្តបងឈុនណាខ្ញុំចង់យកបេះដូងរបស់បងឈុនយកមកទុកឲ្យបានកុំមកបង្ហាញអីនៅទីនេះឲ្យគេចាប់អារម្មណ៍ឯងព្រោះនៅទីនេះខ្ញុំមានទូទីរបស់ខ្ញុំខ្ញុំសុំតាសិនណាបងឈុនបងឈុនបងចាំតែមើលទៅណាខ្ញុំនឹងតាមអង្គៀមបងសុំបីតែឆ្អឹងក៏ខ្ញុំមិនចោលដែរបងចាំតែមើលទៅម៉ាក់យល់ព្រមបើក្មួយឈុននេះគេចង់បានរបៀបនេះធ្វើយ៉ាងណាកុំឲ្យតាគេរោរឿងទៅបានហើយចុះម៉ាក់វិញនោះបើសិនជាលោករយៈឈុនក៏មិនឲ្យខ្ញុំត្រឡប់មកវិញតាម៉ាក់បានណានៅជាមួយដែរទៅកុំបារម្ភពីម៉ាក់ពេកកន្លែងធ្វើការឲ្យនៅផ្ទះយើងមានឆ្ងាយពីគ្នាណាពេលយប់ឡើងណាម៉ាក់ឲ្យក្មួយសិថាកូនបបបំផែនមកគេងជាមួយទៅវាស្រេចបាត់ហើយតែខ្ញុំគិតថាគេប្រាល្បិចច្រើនជាងតែម្ដីទេដើម្បីឲ្យលោករាជឈុនឈប់ខឹងជាមួយនឹងម៉ែឈប់ខឹងជាមួយនឹងគ្រួសារយើងទោះបីជាគេធ្វើបាបផ្លូវចិត្តក៏ប៉ុណ្ណាក៏ខ្ញុំមិនត្រូវបានThank you.
ប្រវែងម៉ែអើយម៉ាក់ខ្ញុំជឿចាប់ប៉ុណ្ណាខ្ញុំត្រូវតែធ្វើឲ្យគ្រួសារមុនជឿចាប់ដោយសារខ្ញុំខ្លាំងជាងនេះខ្ញុំសូមទៅធ្វើការសិនហើយអ្នកតាពីចង់ធ្វើអីក៏តាមចិត្តនេះឈុនឯងដូចជាបើកដៃឲ្យខ្ញុំនឹងនីតាជ្រុលពេកទៅដែរខ្ញុំក៏ជាមនុស្សប្រុសដែលមានបេះដូងដែរបើថាអ្នកទាំងពីរគ្មានឱកាសនៅក្បែរគ្នានោះទេឲ្យនីតាគេត្រឡប់ទៅវិញចុះអត់ទេណាបងរិតខ្ញុំមិនទៅណាទេខ្ញុំនឹងនៅទីនេះឲ្យបានយូរព្រោះខ្ញុំចង់ដឹងថាតើមានមនុស្សស្រីប្រមាណអ្នកដែលមកតាមបងឈុនដល់ទីនេះខ្ញុំសុំតើសិនណាបងឈុនបងរត់ហេតុអីក៏បងឈុនគាត់ព្រងើយកតាដាក់ខ្ញុំម៉ែទៀតចាំនិយាយនៅកន្លែងផ្សេងទៅ
បងរិទ្ធខ្ញុំមិនសោកចិត្តទេបងឈុនគាត់មិនគួរធ្វើរបៀបនេះដាក់ខ្ញុំទេនីតានេះកុំខឹងជាមួយនឹងឈុនអីណាព្រោះតែនៅទីនេះគេមានទូនីតិជាអ្នកគ្រប់គ្រងមួយយ៉ាងមកពីគេមិនចង់បង្ហាញឲ្យបុគ្គលិកដឹងថាគេមានមនុស្សស្រីមកតាមនោះទេខ្ញុំកត់ថានឹងមកស្វែងនៅទីនេះជាមួយគាត់តែទីបំផុតនោះសំបីតែមុខខ្ញុំក៏គាត់មិនចង់មើលផងតែមិនមានខូចខាតអីត្រង់ណាដែរទៅគ្រាន់តែបុគ្គលិកគេដឹងថាខ្ញុំគឺជាសង្សាររបស់បងឈុននោះបងរត់បងរត់ជួយខ្ញុំផងទៅណាខ្ញុំស្រឡាញ់បងឈុនខ្លាំងណាស់បងរត់ជួយខ្ញុំផងណាណាបងរត់ណាខ្ញុំស្រឡាញ់បងឈុនខ្លាំងណាស់ខ្ញុំស្រឡាញ់បងឈុនជួយខ្ញុំផងណាបងរត់បងរត់ជួយខ្ញុំផងណាលេងដៃបងរត់ធៀមទេវីបងរត់នាងជាអ្នកណាទេវីទេវីស្ដាប់បងសិនបងរត់លេងដៃខ្ញុំទេវីលេងនេះអូនមកដល់ខាងពីពេលណាហេតុអីក៏បងមិនដឹងនីតាឲ្យបងសុំទោសផងណាចំពោះការយកច្រឡំមួយនេះលេងដៃខ្ញុំបងរត់ផនច្រឡំហ៎ខ្ញុំឃើញឈរអោបគ្នាបែបនេះហើយនៅថាខ្ញុំផនច្រឡំទៀតហ៎ទេវីឆាប់សុំទោសនីតាភ្លាមទៅនីតាគឺជាសង្សាររបស់ជនទេសង្សារបងឈុនចុះហេតុអីមកឈរអោបបងទៅវិញគឺខំមកពីខ្ញុំទេខ្ញុំពិបាកចិត្តឬបងឈុនខ្លាំងពេកក៏ពឹងឲ្យបងរិទ្ធជួយនេះគឺជាសង្សារបងរិទ្ធមែនទេចាខ្ញុំស្រឡាញ់គ្នាជាយូរណាស់មកហើយហើយខ្ញុំសង្ស័យថាបងរិទ្ធមាននាំមនុស្សស្រីមកទីនេះទៅបានជាខ្ញុំមកតាមឲ្យខ្ញុំសុំទោសផងណានាងនីតានេះបើមកជន់គ្នាបែបនេះតើឲ្យបងធ្វើការមិននឹងកើតទៅមកជន់គ្នាមកជន់គ្នាជាមួយអ្នកណាទៅរឿងកវិអញ្ចាព្រោះតែជន់គេមិនចង់ឲ្យបុគ្គលិកនៅទីនេះដឹងថានីតាគឺជាសង្សាររបស់គេហេតុដូចនេះគេឲ្យបងដើរទៅជំនួសគេហើយឥឡូវនេះអូនមកម្នាក់ទៀតតើបងធ្វើមិនទៅបើសិននេះជាហេតុផលខ្ញុំយល់តើខ្ញុំមិនថាអីនោះទេតែប្រកាសណាថាអ្នកនីនីតាត្រូវជាសង្សាររបស់មួយឈុនស្នេហាក៏មិនដែលគិតថា
ថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបងងាក្រំគ្រីអូឲ្យស្មូនឈឺចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺពីស្័យបេះដូងអងអើយពេលនេះស្មូនអូនយើងក៏បានជួបគ្នាពេលវេលាទៀមទាឲ្យប្រែទៅជាស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបងងាក្រំគ្រីអូឲ្យស្មូនឈឺចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយព្រោះតែរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាទីស័យបេះដូងអងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរ៉ាថ្នាក់ថ្នមក្តីស្នេហានេះសុំទោសរាល់គ្រប់កុំហងដែលបងបានខំធ្វើឲ្យមាសមេឈឺផ្សាវិលមកស្គួនសន្យានឹងនៅក្បែរអូនរហូតទៅលោកលោកឲ្យខ្ញុំមកគឺមែនហ្នឹងហើយលោកអាចខ្ញុំយកតាណែនេះមិនឃើញទេតែខ្ញុំបាច់នេះឬមួយក៏មិនចង់ធ្វើក្រំគ្រីកុំដល់ថ្នាក់នឹងទីតានៅលោកឈុនបើសិនជាបុគ្គលិកមួយចំនួនគេឃើញគឺមិនល្អនោះទេសំខាន់ខ្ញុំគឺជាអ្នកគ្រប់គ្រងនៅទីនេះហើយនាងគឺជាអ្នកប្រើរបស់ខ្ញុំគ្រូសាធ្វើឲ្យពួកយើងប្រេះឆាបេះដូងអងអើយពេលនេះស្មូនអូននៅទីណាចង់ឲ្យអូនក្បែរអោរ៉ាដាំថ្នមក្តីស្នេហានេះសុំទោសរាល់គ្រប់កុំហងដែលបងបានខំធ្វើឲ្យមាសមេឈឺផ្សាវិលមកស្គួនសន្យានឹងនៅក្បែរអូនរហូតទៅចង់ឲ្យអូនក្បែរអោរ៉ាថ្នាំងថ្នមក្តីស្នេហានេះសុំទោសរាល់គ្រប់កុំហងដែលបងបានខំធ្វើឲ្យមាសមេឈឺផ្សាវិលមកស្គួនសន្យា
ងឈុនកំពុងតែនាំគ្នាធ្វើស្អីណាមិនកំសែហើយគេជួយដោយការប្រយុទ្ធនោះ